មករឿងមួយទៀតរឿងហ្នឹងដែរអាត្មានឹងលើកចំណាប់អារម្មណ៍ខាងដើមតកតងទៅនៅក្នុងរឿងហិរិនិងអោតបៈខ្ញុំចេះសូធរហ្នឹងទេហិរិអោតបសម្បណ្ណាសក្កធម្មសមាហិតាសន្តោទេវធម្មាទេវចរេណាពាក្យហ្នឹងពាក្យធរមកគិតថាហ្នឹងតើវាមានរឿងយ៉ាងម៉េចនៅក្នុងការនោះនឹងក្នុងបជាតដកហ្នឹងឈ្មោះទេវធរទេវធរធរទេវតាទេវតាមានប្រមាណពួកញាតិយោណាទេវតាមានប្រមាណពួកដឹងដែរតិចទៀតដឹងហ្នឹងតាំងពីចុះមកណាណែនេះលេចមែនណាក៏លេចដែរនៅក្នុងកាលនោះព្រះអង្គគង់នៅវត្តចេតពុនត្រង់ប្រពភិក្ខុមួយអង្គព្រះអង្គហ្នឹងលោកសបោសបោឯងយើងភាសាយើងហៅសបោបច្ច័យលោកអ្នកមានពីដើមណាដោយក្នុងកាលមុនហ្នឹងមានកដុំពីរម្នាក់គាត់មានទ្រព្យសម្បត្តិច្រើនក្រោយមកប្រពន្ធគាត់ស្លាប់ដល់គាត់ស្លាប់ទៅអាប្រពន្ធគាត់ស្លាប់គាត់ទៅបួសតែមុនទៅបួសគាត់ឲ្យគេធ្វើគាត់ទៅហើយធ្វើគាត់អាណាស្អាតឲ្យយើងមកហើយធ្វើរោងភ្លើងធ្វើអីសពគ្រប់ទិញអាសម្បត្តិជីវរថ្លៃថ្លៃយកទៅសម្រាប់ប្រើប្រាស់ពេលព្រឹកពេលថ្ងៃពេលយប់កំរាលគង់កំរាលសឹងនឹងល្អល្អះណាសពគ្រប់រហូតដល់ឲ្យយកអ្នកម្រើទៅដាំបាយទៀតយកទាស័កយកអីនឹងទៅសម្រាប់ឲ្យដាំបាយធ្វើចង្ហាន់ធ្វើអីបោកគក់សពគ្រប់ប្រការទាំងអស់ចឹងទៅពេលហើយលោកក៏ទៅបួសទៅបួសទៅពេលមួយលោកប្រើប្រាស់ជីវរច្រើនប្រើច្រើនទៅបលៈបលៈច្រើនប្រសងប្រើបានប្រមាណដែរញាតិញោមដឹងដែរប្រើជីវរបានប្រមាណដែរបានតែ3ស្បង់ជាពោនឹងសង្កដីប្រាក់បានតែប៉ុណ្្នឹងទេហើយចូលម្អងម្អងមានច្រើនអញ្ចឹងមិនខុសទៅហើយមែនព្រះអង្គអនុញ្ញាតតែ3នឹងទេតែ3ឲ្យប្រើប្រាស់ជាជីវរមិនចាស់ប្រមាណទៀតគិតធ្វើម៉េចបានប្រើកើតបើមានតែ3ហ្នឹងឲ្យផ្លាស់ម៉េចអីម៉េចមានពុទ្ធានអញ្ញាតកលែងមួយគឺយើងមិនចាំបាច់អធិដ្ឋានឲ្យទៅជាជីវរអធិដ្ឋានជីវរឡើងបានតែមួយកផ្លែហ្នឹងទេហើយបើថាចង់អធិដ្ឋានជីវរថ្មីតរតែដោះចាស់ចោលបច្ចុត្តរាទៅដោះបន្ទុកចេញទៅហើយបញ្ចូលថ្មីទៅនឹងប្រើប្រាស់ថ្មីហ្នឹងហើយចឹងផ្សេងទៀតបើចង់ប្រើបន្ថែមគឺអធិដ្ឋានជាបរិក្ខាអានឹងប្រើប្រាស់បានថែមនឹងចឹងណានឹងមានកិច្ចតនឹងកិច្ចនឹងចឹងទៅលោកប្រើប្រាស់ឲ្យទាំងអស់មិនដឹងណានៃបោកច្បល់ពេញតនឹងឲ្យលោកទៅនៅកន្លែងចង់គេនៅចង់គេចឹងទៅលោកហាជីវរពេញតនឹងនឹងប្រមាណផ្ទាំងទេ
ហើយថែមទាំងកំរាលអីសពគ្រប់អីក្រាលពេញទៅនឹងមានពេលមួយនឹងភិក្ខុអកន្តកៈមកពីស្រុកឆ្ងាយមកធ្វើដំណើរដើរមើលវត្តមើលអីហ្នឹងទៅវាទៅឃើញកន្លែងហ្នឹងគាត់សពោជីវោច្រើនម៉េះតែចឹងទៅបានភិក្ខុនឹងចេញមកថាបោះខ្ញុំកណាបោះអាវសោទាំងអស់ហ្មងហ្នឹងហើយទាំងអស់បានលោកថាអាវសោតែមានវិភាកអនុញ្ញាតជីវោ3ពិតមែនឬហើយលោកបួសក្នុងសាសនារបស់ព្រះពុទ្ធដែលជាបុគ្គលប្រាថ្នាតិចយ៉ាងនេះពាក្យហ្នឹងអាត្មាជានឹកឃើញគេថាព្រះពុទ្ធមិនអ្នកបង្កើតសាសនាទេហើយដល់ក្នុងកម្ពីសិតអ្នកបួសក្នុងសាសនារបស់ព្រះពុទ្ធអញ្ចឹងព្រះពុទ្ធនឹងជាអីជាម្ចាស់សាសនាហ្នឹងឯងពាក្យហ្នឹងយល់អ្នកបួសក្នុងសាសនារបស់ព្រះពុទ្ធដែលជាបុគ្គលប្រាថ្នាតិចយ៉ាងនេះបែរមកជាអ្នកមានបរិខាច្រើនបើគិតទៅអាត្មាច្រើនណាស់នឹងចេះតិចណាស់មកជុំគាត់ដែរណាតែបែកដកណាមកពួកយើងនឹងនាំលោកទៅកាន់សំណាក់ព្រះមានព្រះភិយាទៅរកព្រះអង្គចឹងទៅក៏នាំទៅហើយព្រះអង្គឃើញមកពីចម្ងាយចឹងទៅព្រះអង្គក៏ត្រាស់នេះភិក្ខុទាំងឡាយអ្នកទាំងឡាយនាំភិក្ខុដែលមិនប្រាថ្នាមកធ្វើអីបានភិក្ខុទាំងឡាយនឹងក្រាបទូលព្រះអង្គថាភិក្ខុនឹងមានបរិខាមានផនដកនឹងច្រើនណាស់ព្រះអង្គហើយនេះណាទៅជាមិនប្រាថ្នាតិចអីសោះច្រើនបានព្រះអង្គត្រាស់ថាត្រាស់សួរនេះភិក្ខុឮថាអ្នកនឹងមានផនដកច្រើនពិតមែនឬភិក្ខុនឹងក៏ទូលថាពិតមែនហើយព្រះអង្គបានព្រះអង្គតេះឌីលញាតិញោមព្រះអង្គតេះឌីលព្រោះនេះវិខោហេតុអ្វីទើបអ្នកជាបុគ្គលមានភ័ន្តដាក់ច្រើនតថាគតពលអំពីគុណនៃការប្រាថ្នាតិចអង្គពលចឹងតថាគតពលគុណរបស់ការប្រាថ្នាតិចការសន្តោសការស្ងប់ស្ងាត់និងការប្ររពនៅសេចក្តីព្យាយាមពិតមែនឬព្រះអង្គតែងសម្ដែងចឹងបានភិក្ខុនឹងអត់ឆ្លើយនឹងព្រះអង្គងើបក្រេះដោះជីវោតិចទុកតែមួយចកេះសំណាងទៅដល់មិនទាំងអស់ទុកខ្លាំងដោះអស់យ៉ាងទៅក៏បានខឹងព្រះអង្គទៀតណាខឹងហើយថាឥឡូវខ្ញុំព្រះអង្គប្រាថ្នាតិចហើយតិចហើយទុកតែមួយចកេះទេបានព្រះអង្គត្រាស់ថាមនីភិក្ខុក្នុងការមុនអ្នកជាអរិយទឹកជាអ្នកស្វែងរកហិរិអតបៈកាលអ្នកមិនស្វែងកាលអ្នកស្វែងរកមិនឃើញអស់12ឆ្នាំទម្រាំតែរកហិរិអតបៈនឹងឃើញអស់12ឆ្នាំចុះហេតុអ្វីឥឡូវនេះអ្នកបួសក្នុងពុទ្ធសាសនាដែលជាទីគោរពដល់ក្រៃលែងនេះបែរមកជាដោះសម្ពុតកណ្ដាលបរិស័ទអញ្ចឹងហើយចុះអ្នកឯងនឹងលះបង់នៅហិរិអោតបៈនឹងទៅណាអស់ហើយអង្គត្រាស់អញ្ចឹងពីមុនហ្នឹងគាត់ថាស្វែងរកហិរិអោតបៈនឹងអស់12ឆ្នាំហើយឥឡូវហ្នឹងមកបួសកន្លែងនៃហិរិអោតបៈហើយមិនក៏លះបង់ទៅវិញបានភិក្ខុនឹងស្ដាប់ធម៌របស់ព្រះអង្គអញ្ចឹងទៅក៏ខ្មាស់អៀនដែរនឹកឃើញ
មិនចេះក៏ប្រមូលជីវរនឹងយកមកក្រងវិញទៅដល់វិញហ្នឹងទៅថ្វាយអង្គមព្រះអង្គហើយក៏នៅមកខាងតែភិក្ខុទាំងឡាយអារាធនាព្រះអង្គហើយមិនទៅពីមុនអរិយទឹកយ៉ាងម៉េចខ្ញុំព្រះអង្គមិនដឹងឥឡូវហ្នឹងខ្ញុំព្រះអង្គដឹងតែភិក្ខុហ្នឹងយ៉ាងហ្នឹងក៏ប៉ុន្តែអតីតខ្ញុំព្រះអង្គទាំងឡាយមិនដឹងទេសូមព្រះអង្គសម្ដែងនៅរឿងនោះឲ្យជាក់ច្បាស់ដល់ទូបង្គំខ្ញុំព្រះអង្គទាំងឡាយបានព្រះអង្គត្រាស់ថាក្នុងអតីតកាលព្រះរាជាមួយអង្គព្រះនាមព្រហ្មទត្តណាសារីសម្បត្តិនៅក្នុងក្រុងពារាណសីក្នុងកាលនោះព្រះពោធិសត្វនៃយើងក៏បតិសន្ធិបតិសន្ធិក្នុងកររបស់អាកមហេសីរបស់ព្រះរាជាកកចម្រើនឡើងហើយកប្រសូតមកពោធិសត្វគេក៏ថ្វាយបណ្ឌាមព្រះអង្គថាមហេសាសកុមារមហេសាសកុមារមហេសាសកុមារមានវ័យចេះរត់ចេះដើរអញ្ចឹងទៅក៏អាកំហែសីប្រសូតបុត្រមួយទៀតគេក៏ដាក់ថ្វាយបណ្ឌាមទៅថាចន្ទកុមារក្រោយមកចន្ទកុមារនឹងចេះរត់ចេះដើរព្រះមាតាក៏សោយវិលាល័យទៅសោយទីបង្គត់ក៏តែងតាំងស្ត្រីម្នាក់ទៀតឲ្យទៅជាអាកំហែសីបន្តនៅបានមករយៈអញ្ចឹងទៅមហេសីហ្នឹងក៏មានបុត្រមួយទៀតមហលមានបុត្រមួយទៀតគេក៏ដាក់ពនាមទៅថាសុរិយកុមារសុរិយកុមារអញ្ចឹងទៅក៏ព្រះរាជាពេញបតីសบายចិត្តឃើញបុត្រហ្នឹងកើតមកក៏ប្រទានពរហើយយើងសូមប្រទានពរដល់កូនរបស់នាងដល់បុត្ររបស់នាងនាងហ្នឹងក៏យកពរនឹងទុកសិនហើយចាំទូបង្គំត្រូវការចាំទូបង្គំនឹងទូព្រះអង្គក្រោយមកកូននឹងចេះរត់ចេះដើរនាំកូនទៅជួបព្រះរាជាបើប៉ិតព្រះអង្គកាលដែលបុត្ររបស់ខ្ញុំព្រះអង្គទើបតែនឹងប្រសូតព្រះអង្គថាប្រទានពរឥឡូវនឹងបុត្ររបស់ខ្ញុំព្រះអង្គនឹងធំហើយអញ្ចឹងខ្ញុំព្រះអង្គត្រូវការរៀបសម្បត្តិនឹងឲ្យបុត្ររបស់ទូបង្គំចង់បានរៀបឯកូនយ៉ាប៉ុណ្ណោះមេដាវេដាឆ្លាញ់កូនអញ្ចឹងទៅព្រះជាថាទេនាងឲ្យនាងសុំពរអីផ្សេងទៅសុំអីពរនឹងប្រពន្ធរបស់យើងទាំងពីរដូចជាកំណោភ្លើងដ៏រុងរឿងហើយយើងទៅប្រគល់ឲ្យបុត្ររបស់នាងមិនកើតតែទេព្រះអង្គពោយ៉ាងណាក៏បីអនុវត្តយ៉ាងនោះព្រះអង្គទ្រទ្រង់នៅធម៌ជាអ្នកមានទស្សពតិយធម៌និយាយចុះនិយាយឡើងព្រះរាជាតល់ចឹងនឹកឃើញថាម្បានទេធម្មតាស្ត្រីក៏បីធ្វើនៅកម្មដល់លាមកដល់បុត្រទាំងពីររបស់យើងក៏ថាបានដែរបានឯងវោវោចាត់ការបុត្រយើងមិនទៅចឹងបានឯងហៅបុត្រទាំងពីរនឹងមកប្រាប់រឿងរ៉ាវឲ្យបុត្រនឹងបានដឹងយើងនឹងបានឲ្យពរដល់មហាសីឥឡូវនឹងគេសុំកូនឲ្យគេ
សម្រីសម្បត្តិឲ្យកូនគេចឹងទៅប្រាប់ថាបិតាមិនចង់បកលឲ្យគេទេឥឡូវបុតធ្វើអញ្ចេះទៅតាមបិតាបុតឯងទាំងពីរនាំគ្នាទៅនៅព្រៃសិនទៅចាំអង្គពីបិតាទៅសឹមត្រឡប់មកយករាជដែលជាត្រកូលហើយគ្រប់គ្រងចុះហើយក៏ត្រាស់នឹងព្រះរាជបុត្រទាំងពីរនឹងសពគ្រប់អីទៅយំរៀបរាប់ថើបក្បាលបុត្រទាំងពីរហើយក៏បញ្ជូនបុត្រទាំងពីរនឹងទៅព្រៃទៅក្នុងការនោះសូរិយកុមារកំពុងតែលេងនៅត្រង់ពលានព្រះរាជវាំងនឹងឃើញព្រះរាជអរោះទាំងពីរថ្វាយបង្គំព្រះរាជបិតាថ្វាយបង្គំហើយក៏ចុះអំពីប្រាសាទអ្នកឃើញតើទៅណាចេះអញទៅតាមបងបងទាំងពីរហើយរត់ទៅតាមគេដែរគេខាត់អីមិនក៏បានទៅតាមទៅបាន3អង្គអញ្ចឹងទៅចូលទៅកាន់ព្រៃហែមពៀនទៅជ្រៅទៅទៅកន្លែងមួយហ្នឹងអស់កម្លាំងព្រះពុទ្ធិស័កក៏សម្រាកិច្ចទៅសម្រាកនៅនឹងគៀនផ្លូវមួយក្រោមដើមឈើគុំបឋាផហើយក៏ប្រាប់ប្អូនទៅសូរិយកុមារបងឯងចុះទៅដងទឹកងូតទឹកអីយកដងទឹកឲ្យព្រះរាមបងមកនោះចុះទៅវឹបអញ្ចឹងទៅហើយនៅក្នុងស្រះទឹកហ្នឹងមានអរិយទឹកហ្នឹងណាអ្នកថែរក្សាទទួលអាជ្ញាអំពីព្រះបាទវេស្សវ័នថាអ្នកណាចូលក្នុងស្រះទឹកហ្នឹងចាប់បរិភោគទៅក្នុងកំណើជាយៈឥឡូវបែរជាអត់ទេណារយៈទឹកអីណាញោមធ្លាប់ឃើញណារយៈទឹកហ្នឹងណាចាស់ចាស់អស់រយៈទឹកហ្នឹងស៊ីអីមិនកើតទេមើលទៅនោះចាស់ចាស់ហើយសុំសិលអស់ហើយណាណាសិលអស់ហើយចូលប្របាទវេស្សវ័នឥឡូវសោតាដែរទាំងទៅកូនចៅហ្នឹងមិនត្រូវរៀនធម៌ចឹងទៅផ្ទះរាជកុមារសូរិយកុមារនឹងចោះទៅវឹបអរិយទឹកចាប់ប្រឹបចាប់ទៅសួរប្រវត្តិវេស្សវ័នប្រាប់ដែរថាអ្នកណាចេះទេវធម៌កុំស៊ីគេអីតែបើថាអត់ចេះទេស៊ីទាំងអស់ទៅមិនថាសត្វមិនថាមនុស្សស៊ីអស់ទៅប្រាប់អញ្ចឹងឥឡូវចោះវឹបទៅចាប់សួរតើព្រះអង្គចេះទេវធម៌អត់ទេវធម៌មេជានិស្ស័យចេះធរចេះទេវធរអត់សូរិយកុមារថាអាមេជានាមិអាត្មាចេះអាខ្ញុំចេះតាយើងចេះចេះទេវធរហើយទេវធរហ្នឹងស្អីគេទេវធរមាននាមិចន្ទិមិសូរិយាថាព្រះអាទិត្យនិងព្រះច័ន្ទជាទេវធរត្រូវអត់អត់អូអត់ចេះធរផងអត់ចេះជាងអូមិនឲ្យចាប់តោកតែយកតលាក់ក្នុងលំនៅរបស់ខ្លួនវោទិសាអត់ឃើញសូរិយកុមារត្រឡប់មកវិញក៏បញ្ជូនចន្ទកុមារទៅទៀតជូនទៅអរិយទឹកចាប់ទៀតសួរចេះទេវធរអត់ថាយើងចេះស្អីទៅទេវធរទេវធរមាននាមៈចតាសោតិសាទិសទាំង4គឺជាទេវធរអូអត់ចេះធរទៀតហើយចាប់យកទៅទៀតតែបាន2ចឹងទៅក្នុងការនោះពុទ្ធស័ក្តិអត់ឃើញ
ចន្ទកុមារមកសូរិយកុមារក៏មិនឃើញបាត់យូរអញ្ចឹងប្រហែលជាមានអន្តរាយអីហើយអញ្ចឹងក៏ងើបទៅខ្លួនឯងដល់តែទៅទៅឃើញតែស្នាមជើងចោះអត់ឃើញឡើងមកវិញអញ្ចឹងញាតិញោមប្រយ័ត្នប្រយែងចោះទឹកមើលថាឃើញស្នាមឡើងមកវិញអាហ្នឹងអីទេណាចាំទៅនៅឃើញថាក្នុងទីនេះមានអរិយទឹកហួងហើយហើយនេះក៏បានសៀតប្រខណ្ឌទៀតធ្នូអីទៅហើយក៏ឈរនៅទីនោះឯងអត់ចោះទឹកទេតែចោះទឹកគេចាប់អញ្ចឹងមិនចោះតែមិនចោះអញ្ចឹងអរិយទឹកនៅឃើញថាមិនចេះបរោះនេះអត់ចោះទេណាអញ្ចឹងក៏កាឡាខ្លួនធ្វើជាអ្នកកាប់អុសក្នុងព្រៃអ្នកដើរក្នុងព្រៃចេញមកបានពូថានេះបរោះដល់ចម្រើនមកពីណាទៅណាហត់អស់កម្លាំងចឹងវាក៏មិនចង់ងូតទឹកនឹងទៅណោះទឹកនឹងថ្លាណោះប្រាប់ចឹងងូតទឹកនឹងទៅបរិភោគផឹកនៅទឹកនឹងហើយក៏ឲ្យឈប់ល្អល្អអ្នកបរិភោគតាមប្រាថ្នាតាមសុបាយទៅពពើសាក៏លេខខ្វាច់ឃើញនឹងស្អីគេនោះណានយត់យើងយ៉ាងយកគេសង្កលទៅណានៃក្រហមដើមចឹងលេខខ្វាច់អូយកតាចឹងទៅក៏បានសួរសួរថាអ្នកឯងចាប់ប្អូនយើងទាំងពីរមែនអត់យកហ្នឹងគេប្រាប់ថាពិតមែនណាខ្ញុំចាប់មែនហេតុអីបានជាអ្នកឯងចាប់ថាឲ្យទៅចូលមកស្រះនេះខ្ញុំចាប់ហ្នឹងពូជាដែនដីរបស់ខ្ញុំចឹងអ្នកឯងចាប់ប៉ាទាំងអស់ហ្មងថាទេចាប់ទាំងអស់វាលែងតែអ្នកចេះទេវធរពើសាថាចឹងអ្នកឯងត្រូវការទេវធរឬថាប៉ិតមែនណាខ្ញុំត្រូវការទេវធរអ្នកឯងចេះហ៎ខ្ញុំចេះទេវធរអញ្ចឹងសំដែងមកចុះណាចឹងសំដែងទេវធរមកថាទេយើងសំដែងបានអស់កម្លាំងងូតទឹកងូតអីសិនយើងផឹកទឹកផឹកអីឆ្អែតសិនបានយើងសម្ដែងទេវធរកើតអញ្ចឹងក៏ឲ្យទៅងូតទឹកទៅគេអនុញ្ញាតឲ្យចាប់មិនអត់បានទេណាអនុញ្ញាតឲ្យចុះងូតទឹកងូតអីស្រង់ទឹកអីសពគ្រប់ថាព្រះអង្គនឹងស្មោកគ្រប់មិនស្អាតទេត្រូវតែងូតទឹកសិនអញ្ចឹងក៏ងូតទឹកស្រង់ទឹកអីឲ្យឲ្យយកនឹងតាក់តែងកន្លែងអង្គុយមករៀបចំអាសនៈឲ្យយើងអង្គុយឲ្យស្រួលមកចាំយើងសម្ដែងឲ្យស្ដាប់ចឹងក៏រៀបចំបលាំងរៀបចំអីមកស្អាតបោះជាក់ដែរណាគេរៀបចំបាំងបារំបាំងអីតាក់តែងហើយពពុយស័តគង់លើអាសនៈហើយយៈក៏អង្គុយទៀបជើងពពុយស័តមិនហ៊ានមកឆ្ងាយទេមិនទៅឆ្ងាយទេគឺនៅក្បែរជើងនឹងឯងហើយព្រះអង្គក៏ត្រាស់ថាអ្នកចូលស្ដាប់ដោយគោរពចុះណាយើងនឹងសំដែងហើយបានឯនោះក៏ព្រះស្ដាប់ទៅព្រះអង្គក៏ពោលថាហិរិអោតបសម្បណ្ណាសុគធម្មមសមាហេតាសន្តោសពរិសាលោកេទេវធម្មាតិវុជរេប្រែថាពួកសប្បុរសអ្នកមានចិត្តស្ងប់សប្បុរសអ្នកមានចិត្តស្ងប់បរិបូរដោយហិរិនិងអោតបៈតាំងមាំហើយក្នុងធរសសុគធម្មមសមាហេតាអានេះបរិបូរហើយ
ដោយតាំងមមហើយដោយធរសក្នុងធរសលោកពោថាមានទេវធរក្នុងលោកអ្នកមានហិរិអតបៈហើយជាអ្នកជាសប្បុរសមានចិត្តស្ងប់មានធរសអ្នកនោះឯងលោកហៅថាជាអ្នកមានទេវធរនឹងមានសេចក្តីបញ្ញុលយល់ច្រើននៅក្នុងហិរិអតបៈនឹងពាក្យថាហិរិអតបៈនឹងគឺហិរិខ្មាស់បាបចំពោះទុច្ចរិតអតបៈនឹងគឺជាការខ្លាចណាខ្លាចចំពោះទុច្ចរិតនោះឯងញាតិញោមចលែកមួយយើងគួរតែចាំដែរមិញចាំណាហេរិអោតបសម្បណ្ណាហេរិអោតបៈនឹងអាចចម្រើនបានអាស្រ័យនឹងហេតុ4យ៉ាងតែហេតុ4យ៉ាងទី1នឹងដោយអំណាចនៃជាតិកំណើតជាតិកំណើតទី2មានហិរិអតបៈបានអាស្រ័យនឹងវ័យទី3អាស្រ័យនឹងភាពអង្អាចទី4ប្រុសភាពជាពហុសោតអ្វីទៅដែលហៅថាដែលមានហិរិតកើតព្រោះអាស្រ័យជាតិនោះយើងគិតមើលយើងមានលុយមានកាក់មានទ្រព្យសម្បត្តិច្រើនជាតកោខ្ពង់ខ្ពស់គិតចង់ទៅជាប់ត្រីអត់ញាតិញោមអត់ទេអញ្ចឹងអាចវាចាក់បាបមានហិរិអោតបៈហ្នឹងព្រោះអាស្រ័យជាតិនឹងឯងចំណាត់គេខ្ពង់ខ្ពស់គេមិនទៅសម្លាប់សត្វទេមិនទៅជាប់ត្រីស្ទូចដាក់មងអីទេអាហ្នឹងព្រោះកំណើតទី2ព្រោះវ័យញាតិញោមវ័យចាស់ចាស់អញ្ចឹងមានគិតតែចង់ទៅបរិភោគសារានឹងតាមរោងទៀមគេអត់អាហ្នឹងតកតងនឹងវ័យនឹងឯងវ័យហ្នឹងក៏អាចជួយឲ្យមនុស្សយើងហ្នឹងមាននៅហិរិហ្នឹងអោតបៈគេក្មេងក្មេងទៅគេទៅអញ្ចឹងវាសោកម្នាក់ឯងនេះចង់និយាយញាតិញោមតែឃើញចាស់ចាស់រួមដែរញាតិញោមតែឃើញដែរឃើញណាពេលដែលគាត់ចាស់រួមអញ្ចឹងគាត់មានហិរិអោតបៈអត់អាហ្នឹងវាជួយគាត់បានអញ្ចឹងបើគាត់មានហិរិអោតបៈតើហិរិអោតបៈនឹងជួយគាត់បានទេបានតែញាតិញោមអញ្ចឹងក៏បានហិរិអោតបៈជួយមិនទៅខ្ទេចណាគាត់ជួយប៉ុណ្ណាអាហ្នឹងពិចារណារឿងវ័យហើយមួយទៀតហ្នឹងពិចារណាដល់ភាពអង្អាចយើងជាមនុស្សអង្អាចក្លាហានហើយទៅធ្វើរឿងអាក្រក់ហ្នឹងវាអត់សមសោះដែលគេសន្មតថាជាមនុស្សល្អប្រសើរខ្ពង់ខ្ពស់អញ្ចឹងអាចមានហិរិអោតបៈហ្នឹងពោលភាពអង្អាចដែរមួយទៀតជាពហុសោតជាអ្នកចេះដឹងច្រើនហើយទៅសម្លាប់សត្វសមអត់ទៅលួចគេសមអត់អត់ទេអញ្ចឹងអ្នកចេះដឹងហ្នឹងក៏អាចជួយឲ្យខ្លួនឯងហ្នឹងមាននៅហិរិនិងអោតបៈដែរហ្នឹងមានហិរិហ្នឹងមានលោកខាងមានខ្លួនឯងហ្នឹងជាអារម្មណ៍គេថាមានការតាំងចិត្តខ្លួនឯងហ្នឹងអាចកើតឡើងនៅហិរិបានប៉ុន្តែអោតបៈខ្លាចបាបហ្នឹងវាតន់តែមានអ្នកខាងក្រៅផងបើអាចខ្លាចទៅរួចមានអ្នកធ្វើបាបក្នុងទីស្ងាត់អត់មានទេ
នេះអានឹងមកពីមិនបានប្ររពនៅលោកខាងក្រៅពាក្យថាប្ររពលោកនៅពាក្យថាប្ររពនៅលោកខាងក្រៅហ្នឹងគឺដូចជាអ្នកមានរិទ្ធដូចជាទេវតាទេវតាដឹងរឿងយើងអត់ដឹងយើងធ្វើអីក៏ដឹងដែរបានទេអញ្ចឹងបានជាអត្ថកថាបញ្យលថាការដែលភិក្ខុប្រព្រឹត្តមិនល្អហើយទេវតាតែងតែរិះគន់រិះគន់ថាមិនគួរណាធ្វើអញ្ចឹងហ្នឹងគេមិនបានមកថាម៉េចទេគឺគេជជែកគ្នាគេនោះទេប៉ុន្តែបើយើងដឹងតែគេដឹងអញ្ចឹងអៀនទេអៀនអាហ្នឹងមានអោតបៈទៅបានព្រោះអំណាចនៃលោកខាងខាងក្រៅខ្លួនគេហៅថាលោកាធិបតីប៉ុន្តែអហិរិនេះមានអត្តាធិបតេយ្យមានខ្លួនឯងនឹងមានជាតិមានវ័យជាពហុសោតជាអ្នកអង្គអាចនឹងព្រោះមានខ្លួនឯងជាធំអញ្ចឹងក៏មាននៅហិរិដល់ដល់អតបៈមានលោកាធិបតេយ្យមានលោកជាធំហ្នឹងអានឹងបញ្យលវែងឆ្ងាយទៅពាក្យថាហិរិអតបៈនឹងមានអត្តន័យពិរោះព្រោះណាញាតិញោមបានដាក់មកណាអ្នកខ្លះក៏ពិចារណាដល់ភាពជាធំដល់ជាតិដល់ភាពជាធំនៃព្រះសាស្តាដល់ទ្របគឺមរតកពិចារណាដល់ភាពនៃសកប្រមចារីហើយគេមិនធ្វើបាបទេនឹកឃើញថាព្រះអង្គគង់នៅអីចឹងហើយមួយទៀតហ្នឹងបុគ្គលពួកខ្លះញាញ់អោតបៈដែលមានលក្ខណៈខ្លាចទោសនឹងឃើញភ័យឲ្យតាំងឡើងដោយហេតុថាជាអ្នកតេះដៀលខ្លួនឯងពេលដែលធ្វើខុសទៅក៏តេះដៀលខ្លួនឯងពេលខ្លាចទៅខ្លាចមិត្តសប្រមចារីនឹងតេះដៀលម្យ៉ាងទៀតខ្លាចរឿងអាចញាធ្វើខុសទៅខ្លាចជាប់គុកជាប់ច្បាប់នឹងគេអត់ធ្វើបាបឯងសារខ្លាចគុកច្បាប់ដែរតាហើយមួយទៀតខ្លាចទុក្ខតេព្រោះអំពើបាបឲ្យផលជាទុក្ខក៏មិនធ្វើបាបទៅហ្នឹងពាក្យថាសុគតធម្មសម្មាហេតាពាក្យហ្នឹងវាធម៌សធម៌សធម៌ជាកុសលសំដៅទៅធម៌ដែលជាលោកយៈនិងលោកកតរៈដែលប្រព្រឹត្តទៅដោយភាពល្អបរិសុទ្ធអានឹងពាក្យថាសុគតធម្មសម្មាហេតានឹងសន្តោសពរិសាលោកេជាឈ្មោះអ្នកស្ងប់រងាប់ព្រោះស្ងប់រងាប់ដោយកាយកម្មកាយកម្មនឹងល្អអានឹងដែលហៅថាសពរោះនឹងកាយកម្មវិច័យកម្មមនោកម្មនឹងល្អហើយជាមនុស្សដែលបរិបូរដោយកតញ្ញូអានឹងសពរិសាលោកេដែលគេហៅថាសពរោះក្នុងលោកនឹងនឹងបានសម្ដែងរៀបរាប់ចឹងទៅក៏ច្រើនមកអង្គក៏ចិត្តអស់ចង់ចប់ដែរចាប់នៅតិចទៀតណាបញ្ចប់មកសប្ដាហ្នឹងមិនបាច់ទុកឲ្យសល់កតុយអីវាក់វែងងាយនឹងមួយអាទិត្យទៀតណានៅមួយអាទិត្យទៀតព្រោះយើងសប្ដាហ្នឹងថ្ងៃច័ន្ទគីពុទ្ធអត់ថ្ងៃច័ន្ទគីអត់ទេចាំឲ្យពុទ្ធមកណាចឹងបានសំដែងចប់ចឹងទៅយៈអរិយទឹកហ្នឹងគេថាអូយទៅរស់ណាខ្ញុំចង់រយូរហើយហិរិអតបៈមិនដឹងថា
គេប្រាប់ថាទេវធរនឹងមិនដឹងថាស្អីឥឡូវនឹងដឹងហើយហើយអាត្មាផ្លេចប្រាប់ថាពាក្យថាទេពទេវតាហ្នឹងមាន3យ៉ាងទី1សមតិទេពទី2ឧបបត្តិទេពទី3វិសុទ្ធិទេពសមតិទេពហ្នឹងគឺសំដៅដល់ព្រះរាជាព្រះរាជាគ្រប់គ្រងផែនដីហ្នឹងគេហៅថាសមតិទេពហើយដល់ទៅឧបបត្តិទេពស្អីគេទេវតាតាំងជាន់ទី1រហូតដល់ព្រំដល់ទៅវិសុទ្ធិទេពស្អីគេព្រះហើយណាស្របព្រះសម្មាសម្ពុទ្ធហ្នឹងគឺជាវិសុទ្ធិទេពអញ្ចឹងបានព្រះអង្គប្រសើរលើមនុស្សទេវតាព្រំមាមនុស្សដ៏សេះនិងមនុស្សយ៉ាងណាយ៉ាងណាគឺព្រះអង្គប្រសើរសាជាងនិយាយអញ្ចឹងទៅយៈនឹងជ្រះថ្លាថាឥឡូវទូបង្គំសូមបកុលប្អូនព្រះអង្គមួយឲ្យវិញឲ្យមួយឯទុកមួយឥឡូវព្រះអង្គត្រូវការមួយណាព្រះពុទ្ធសាសនាថាយើងត្រូវការប្អូនពៅអូនពៅម្ដាយផ្សេងគ្នាបានអញ្ចឹងណាអញ្ចឹងទៅយៈគេថាព្រះអង្គចេះទេវធម៌តែអត់ចេះបដិបត្តិបានតែទ្រឹស្ដីថាម៉េចចុះព្រះអង្គមិនក៏មិនយកប្អូនទី2ប្អូនបកើតប្អូនដែលម្ដាយជាមួយថាទេអ្នកមិនដឹងរឿងទេបានរៀបរាប់សពគ្រប់ថាដោយសារថារឿងនឹងហើយតែយើងត្រូវយកប្អូនទៅហើយបើយើងត្រឡប់ទៅនគរវិញគេថាអរិយទឹកនឹងចាប់ប្អូនទៅទៅហើយនៅណាគេជឿគេមិនជឿទេប្រហែលជាថាយើងនឹងសម្លាប់ប្អូនទៅហើយអញ្ចឹងគឺយើងជាអ្នកចេះទេវធម៌ហើយក៏ជាអ្នកបដិបត្តិនៅទេវធម៌ដែរអញ្ចឹងទៅអរិយទឹកទៅព្រះអង្គត្រឹមត្រូវហ្មងអស្ចារ្យណាស់អញ្ចឹងខ្ញុំព្រះអង្គសូមប្រគល់នៅប្អូនទាំងពីរឲ្យទាំងអស់ហ្មងទៅឲ្យទាំងពីរហ្មងទៅឃើញព្រះអង្គជ្រះថ្លាអញ្ចឹងអញ្ចឹងបានពពុយស័តទូមានយៈថាយៈឯងណាសម្លាញ់អ្នកកើតមកជាយៈអាស្រ័យបរិភោគនៅសាច់និងឈាមធ្វើបាបកម្មអញ្ចឹងវិជាតិមុនដសារមានបាបផងបានមកជាបរិភោគសាច់ឈាមអញ្ចឹងនោះឃើញទេអញ្ចឹងអ្នកនឹងទៅកាន់នរកឥឡូវចាប់ពីពេលនេះទៅអ្នកឈប់សម្លាប់សត្វទៅឈប់ទៅបានយៈនឹងក៏ស្ដាប់តាមអវាទរបស់ពពុយស័តនាំពពុយស័តត្រឡប់អញ្ចឹងពពុយស័តនៅនឹងទៀតនៅថែទាំនៅជាមួយពពុយស័តរហូតតរតែឮដំណឹងថាប្របីតាសោយទីបង្គត់បាននាំបងប្អូនទៅនគរវិញចូលទៅនគរទៅក៏ព្រះអង្គគ្រប់គ្រងរាជសម្បត្តិទៅចន្ទកុមារទៅជាឧបរាជសូរិយកុមារទៅជាសេនាបតីហើយក៏គ្រប់គ្រងរាជសម្បត្តិអស់បជនទៅក៏ទៅតាមយថាកម្មព្រះបរមសាស្តាការទ្រង់នាំនៅធម្មទេសនានោះមកហើយព្រះអង្គទ្រង់ប្រកាសនៅសច្ចៈទាំងឡាយក្នុងកាលដែលចប់នៅសច្ចៈភិក្ខុនោះក៏តាំងនៅក្នុងសោតាបត្តិបត្តិផលណែដែលដោះជីវោកដាលគេណាណែក៏មានហិរិអតបៈឡើងក៏បានសម្ដេចនៅជាសោតាបានបកុលទៅព្រះអង្គក៏ទ្រង់ត្រាស់រឿងទាំងពីរហើយទ្រង់បន្តអនុសន្ធិប្រជុំជាដក
ថាអរិយទឹកក្នុងកាលនោះបានមកជាភិក្ខុនេះឯងពីមុនជាអរិយទឹកតាហើយសូរិយកុមារបានមកជាព្រះព្រះអីព្រះអនន្តហើយដល់អាចន្ទៈកុមារបានមកជាព្រះសិរីបតហើយដល់មហេសាសកុមារបានមកជាណានាគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាអយាបត្តាសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសាទបាទសេចក្តីទុកដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោក